សូមស្វាគមន៍មកចូលមកកាន់ Channel បាទ Philin សម្រាប់ថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតដែរបាទមកចែកជូនដល់ពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់អ្នកខ្សោយកម្លាំងក្នុងការធ្វើការក៏អាចធ្វើពិសាបានដែរបាទពីការធ្វើការងារជាប្រចាំថ្ងៃបើយើងនឹងហត់បាទអស់កម្លាំងអាចធ្វើពិសាបានសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាបាទចង់បើកម្លាំងផ្លូវភេទក៏អាចធ្វើពិសាបានអញ្ចឹងរូបមន្តនេះបាទវាពិសេសមែនទែនអញ្ចឹងរូបមន្តបាទរួមមានបាទនេះគឺជាស្ករសបាទក្រូចឆ្មាមួយផ្លែមកហើយនឹងពុកមាន់បាទជាចុងក្រោយគឺទឹកដោះគោឆៅអញ្ចឹងពុកម៉ែបងប្អូនមកយើងទៅមើលពីរបៀបធ្វើរូបមន្តនេះទាំងអស់គ្នាបាទសម្រាប់ចូលមកពុកម៉ែបងប្អូនទាំងគ្នាបាទគូតែគូពុកមាន់ដាក់ហើយទៅអញ្ចឹងយើងដាក់ពុកមាន់ចូលបាទបន្ទាប់ពីយើងដាក់ពុកមាន់រួចហើយយើងច្របាច់ក្រូចឆ្មាចូលទៅបាទជាបន្តទៀតគឺស្ករសបាទស្ករសយើងដាក់តាមចិត្តរបស់យើងអញ្ចឹងសម្រាប់ពុកមាន់ពុកម៉ែបងប្អូនទាំងគ្នាអាចដាក់ច្រើនជាងខ្ញុំបានបាទដាក់2គ្រាប់ឬក៏3គ្រាប់ក៏បានដែរហើយនឹងក្រូចឆ្មាច្របាច់យ៉ាងច្រើនតិចទៅដើម្បីវាកាត់ឆ្អាបបាទអញ្ចឹងសម្រាប់រូបមន្តបាទភេសជ្ជៈបើកម្លាំងផ្លូវភេទហើយនឹងបើកម្លាំងសម្រាប់ធ្វើការរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទសូមអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចជួយចុចនៅ Subscribe Channel របស់ខ្ញុំតែមួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីៗជាបន្តទៀតហើយសម្រាប់រូបមន្តនេះដែរបាទចង់បើកម្លាំងផ្លូវភេទគឺពិសានៅពេលយប់បាទមុនពេលចូលគេងរយៈពេល1ម៉ោងហើយសម្រាប់បើកម្លាំងធ្វើការពិសាពេលស្មាមិនក៏បានបាទមុនពេលធ្វើការក៏បានក្រោយពេលធ្វើការក៏បានដែរពុកម៉ែបងប្អូនអញ្ចឹងបាទសូមអរគុណនិងសូមជម្រាបលា